nhà chúng ta mê mình chia ca top chặt vô một đâm sân nơi chắp phẹt cái đâyกับปองแต่ตัวสนามมือได้เฮ้ยปืนตื่นรวมทั้งออกគ្នាการลึกโดยวิสัยกีฬามันทำบันดาลมันท้าใส่นี่คือท่าคือจะการโจรวมจำนวนอภิวัตบรรพก่อนเตรียมจังลุกเนี่ยมันก็อภิรักษ์กีฬากรบอลยืนได้สำคัญนะลุงธนาบุตรกูที่บนได้จุดทุกใส่บัตรอันตรายเชื่อบักกระมนกุบุตาตักตีมวยเรามวยวัดชุบโอนเลยยุบรำตัวอันตรายหลังๆงอเนี่ยvà đây dương giấy dây kia sẽ đạp ba dây kia men dây kia chào đấy dây kia sẽ đạp nhiều đấy vàสภาพนักร้องการประกวดสำหรับกูนี่ก็หาได้ชมที่ปีก็ได้กีฬาคณะโกงจ้องกูมันจะเพียบแม้มันจะเพียบอันตรายเชียร์แต่บ้าไอเชียร์เป็นการมวยได้บ้ามันได้ตึกลอยอยู่ร้องนี่คือการรำใบบอลเนี่ยบ้าใบบอลเลยปีเนี่ยจันทร์โซโร่โอ้จะทอร์เลยบ้าอันนี้ใครทักคนหนึ่งช่วยครูไหนเอาไปช่วยแต่ครูไหนช่วยครูไหนถ้าบังไฟครูไหนเส้นมันมือเคยตีมาจากทางมาจนเลยจำเธอเป็นคนไรกันล่ะตัวสนามการประกวดจะเปิดใบเพียงโจตะมือเจ้าจันทรีกระหอมเที่ยวกันแล้วก็เดือนชนแหลกโรงเรียนไกลาเพสโนพิษณุโลกยังเฮาถ้าไกลาก็พิษณุโลกได้ใครมาอาการเดินเล็กกระบาลเนี่ยเดินเล็กกระบาลจับเดินเล็กกระบาลเพื่อเฉินนั่นดักข้างโอเคไม่น้องดักเราไม่ดักเราไปยืงไม่กระทำเนียมยืงพวกมาได้ครูซะดักบนจังก็เดินชนแหลกเดินลงดักบนไอ้ยังก็ทำพวกมาได้ยังโดนจะทำมีอะไรยังดักเบียดบนยังไงนะมันยังแต่บอลที่บ้านตับแหลมน้ำโดนยืงได้เป็นตาอย่างนี้นะก่อนจังเตอร์ไหมจะให้เลยเตอร์มันจังเตอร์ได้ก็มาบ้าเด็ดตำบันปีนี่มันยับเดินชนแหลกป่ะกระปั้วระบอกไก่ลาก็เล้าจันทรีกระปั้วมาไม้เทียบซับบ้าเฮ้ยลูกรถกระทาไก่ลาก็ไทยนั่งมันเทียบมาเนี่ยมา7 ปีเนาะป้าหนุ่มเบอร์ปีชมง่ายจะโดยจีเทียบเชียงรายจันทรีมาทำการซ้อบ้าเด่นโดยดึงลุยจะทำการซ้อมือได้กระปั้วมั้งเด่นได้ระบอเดือดชุดเล็กไว้เชิงกรามโจลจันทรีไว้เชิงกรามได้เลือกเด็ดลูกใบได้เชิงระบอลจันทรีเชิงระบอลเล็กชนเล็กเขียวบ้ากระปุกเราแบบโยนมาได้ระบอจันทรีขาวช้ำสนามช้ำหล่อนะมันลูกเตี้ยจันทรีลูกมาได้โจลลูกเตี้ยบ้าเตี้ยลูกจับตักที่มวยเด็กที่ปี round 2เอาละครับนี่ยกที่2นะครับนักชกมวยของไทยนะครับสีเขียวนะครับสีแดงกัมพูชานะครับสนับสนุนด้วยคูโบต้าสู้เดียดจับมือใบประตูบานตะเลเดินเล็กหรือก็เลยจันทรีเนี่ยประดาชัดยงประมูลรอยดอกมวยนี่ชัดยงแต่ชัดได้ก็แต่ไปเลยโก้ก็ลงสนามบนแต่ประดาโชโลช่วยนะบอเดินเล็กถอยดิฉันเดินเล็กนี่คือเนี่ยบรรดามาไปสรกเมืองแคดพิษณุโลกจับเอาไอ้กระกูจะกุ้งไอ้ยางานจะกุ้งเบาแค่1-2 เวียนไอ้ยากระดานไปสปอลยัยจะกุ้งเลยจันทรีจะกุ้งวิ่งนะบอเดินเล็กเฮ้ยไอ้ยาการเจสันมาเจสันอะไรเนี่ยรูปเพียบยังสรงโน้มมาจูนลงเนี่ยได้คูโบตาถือเอาการเงินการสิกรรมประสาเลยโอ้ยเชิงให้กับจันทรีอัพเดินเล็กล้อมาเลยมาลองนี่ไล่จันทรีก็รอนะจับอัพจุกุ้งสนามจันทรีบุยเดียดไปเป็นทุกน้องนายน้องโบเกได้ประเด็นเดินเล็กกับบ้านมวยเด้
តែយ៉ាងណាមិនតនិយាយទេណាដោយជម្រាបជូនមុនអញ្ចឹងពេលថាពីប្រកួតចាញ់ទៅហើយដូចជាមានឱកាសតិចបំផុតតែបើសិនជាឈ្នះវិញគឺថាឱកាសល្អដូចគ្នាណាអ្នកទាំង4អ្នកគេធ្វើជួធ្វើពលាងទៅហើយពីប្រកួតឈ្នះមួយចាញ់មួយដូចគ្នាបើសិនជាករណីហ្នឹងបាទមិនមែនជាការទស្សន៍ទាយទេគ្រាន់តែជម្រាបអំពីការប្រកួតតែប៉ុណ្ណេះឯងចាប់អោបបាយចេញពីវ៉ែនសវលបាទយ៉ាងណាក៏អ្នកគ្រប់គ្រងឡើយចន្ទរាមហាសាលដែរសម្រាប់រំពឹងខ្លាយទៅជាម្ចាស់ខ្សែក្បាត់គូបតារដូវកាលទី6ចូលរៀបអោបជង្គង់សូកជង្គង់របស់ដើនលេខជង្គង់ចន្ទរាសងវិញជង្គង់ឆ្វេងរបស់ដើនលេខរុញนะครับអោបទូជង្គង់មួយទៀតចាក់ខាងក្រោមឆ្វេងមួយទៀតរបស់ដើនលេខបែរសវលមើលសងវៀតអត់អីញយមកយ៉ានេះគេហៅថាស្ទីលបដួលផលសពនទេដល់បណ្ដាដើនលេខគេដឹងខ្លួនគាត់គេថយអាផុតតែម្ដងវត្តកាយស្ដាំឯថាវត្តខ្យល់មួយជើងស្ដាំរបស់ដើនលេខអ្នកប្រដាល់មកពីពីស្លូលោកវិញក្តាប់ដៃទៅជាមួយចាប់អោបហើយក៏គ្រាកទៅនឹងសងវៀតអាយ៉ាកាយបត់បានទេអត់អីមើលមិនទាន់ទេវាយលះពេកបាទទស្សនិកជនពេញសងវៀតណែនអត់ហើយរត់តែមើលអីឡើងចង់ឃើញណាបាទនេះឥឡូវម៉ាច់នាំស្រីនេះចេះស្រែកអាយលោកស្រាបុត្រចឹងមកថាការគាត់ចប់ទឹកទី2គូទី4ដែលជាគូខ្សែក្បាត់អន្តរជាតិរបស់ក្រុមហ៊ុនគូបូតាទឹកទី3រ៉ាន់ស្រីទឹកទី3ស្វាគមន៍នៅការត្រឡប់មកវិញទឹកទី3រវាងកីឡាករកម្ពុជានិងកីឡាករថៃឡាវចន្ទរាក្រហមកីឡាករឌឿនឈុនលិចធៀវដៃរបស់ឈុនលិចចាប់ជើងឡាវចន្ទរាថយក្រោយជើងរបស់ឈុនលិចបាទឡាវចន្ទរានៅតែរុលចូលទៀតដៃលោកជើងចូលម្ដាយសងបាយសិនទៀតលោកជើងទៀតចន្ទរាជើងជង្គង់បោកចូលជើងរបស់កីឡាករឈុនលិចខោស្ដាំម្ដាយឆ្វេងក៏ខោដែរទៀតជើងរបស់ឈុនលិចវាយប្រយោលមួយស្ដាំរបស់កីឡាករចន្ទរាវិញម្ដាយរបស់ចន្ទរារុញបុកជង្គង់ចូលទៅលើឈុនលិចបាទទៀតចន្ទរាវាយជង្គង់ចូលទៀតមកជង្គង់ទៀតទៅលើឈុនលិចទៀតវាយជង្គង់ទៀតមានឱកាសរុញជង្គង់ចូលពីជង្គង់អស់ហើយមិនទៅហើយបាទវាយជង្គង់ចូលទៀតចន្ទរាទៅលើឈុនលិចដែងឈុនលិចទប់នឹងសភាពជង្គង់របស់ចន្ទរាបានល្អប្រសើរណាស់បងប្អូនសូមសម្លេងយកឲ្យខ្លាំងទាំងអស់គ្នាទៀតបាទទៀតជង្គង់បុកមួយជង្គង់ទៀតអាយអូយដូចជាទប់សភាពល្អណាស់រុញចូលទៅវិញអត់ចាំគោលដៅរុញមកសងឈុនលិចរបស់ខ្លួនបានហើយចន្ទរារុញចូលជើងរបស់ចន្ទរាឈុនលិចសងជើងមកវិញទៀតដៃរបស់ឌឿនឈុនលិចប្រហើជើងពី3ជើងរុញមកចន្ទរាអោបគៀកវាយជង្គង់ចូលទៅលើឈុនលិចបាទជង្គង់របស់ចន្ទរាទៀតរុញជង្គង់ចូលទៀតអត់អីបាយរបស់ឈុនលិចបាយមកដៃពេញទៅលើចន្ទរាប៉ុន្តែមិនអីទេចន្ទរាអាចទប់បានសងមកជង្គង់មកវិញទៅលើតែឈុនលិចត្រូវមកដៃកែងរបស់ចន្ទរាទៀតដៃរបស់ឈុនលិចសងជង្គង់របស់ឌឿនឈុនលិចរុញចូលទៅលើចន្ទរាចប់ទឹកទី3បាទនេះរូបភាពមកតទៀតហើយចាំមើល3វិទ្យុបានទៅលើឌឿនលិចឬក៏ឡាយចន្ទរាយើងមកភ្លេចបញ្ចប់បឋមរបស់យើងគឺគូបូតាសូមជម្រាបដែរសម្រាប់បងប្អូន
ប្រជាកសិករទូទាំងប្រទេសជាទីគោរពប្រមាណថាយើងមានម៉ាស៊ីនបន្សុទ្ធ Kubota RT 155 plus Thunder X កម្លាំង15សេកន្លះបាទកម្លាំងខ្លាំងស៊ូបានគ្រប់ការងារកសិកម្មស៊ីម៉ាស៊ូតធានារយៈពេល3ឆ្នាំប្រោបលេខធន់ជាប់គ្មានគូប្រៀបម៉ាស៊ីនបន្សុទ្ធ Kubota ធ្វើឲ្យការងារកសិ គូ កម្ម ទី ប្រសើរ 4 ឡើ ដែល យ ជាគូខ្សែវ៉ាត់អន្តរជាតិរបស់ក្រុមហ៊ុនគូបតាទឹកទី4 round 4 ទឹកទី4 round 4ឯកសូមស្វាគមន៍ចំពោះកម្មវិធីប្រដាល់បន្តទៀតជើងឯកលេខ1 Kubota ទឹកទី4នៅក្នុងរដូវកាលទី6ដើរលេខអ្នកប្រដាល់របស់ថៃកម្ពុជាយើងគឺឡើងចន្ទ្រាក្រហមបាន3ពិន្ទុសន្សំនៅក្នុងជុំទី2របស់គេចាប់ផ្ដើមចូលទៅទៀតហើយបានសផលដឹកនាំការប្រកួតជួយដល់ត្រង់ល្អណាស់2មួយរបស់ដើរលេខលឿនលូតពូកៃស្ដាប់ពីលើអូយចំដែរក៏ចំសាសាវិញនេះចន្ទ្រាប្រយ័ត្នទេលើកជង្គង់lênធាក់ស្ដាជួយមួយទៀតធាក់ស្ដាប់មួយទៀតអធិស្ឋានលើកជើងអមតាជួយទេបានទេចូលរៀនដើរលេខខចលោជួយក៏ដំដៃស្ដាប់អូហូបាទមួយវាយលើមួយវាយក្រោមត្រូវដូចគ្នាតើទីហ្នឹងទៀតដើរលេខគេចលោឲ្យថយខ្លួនដែរពួកគេនៅតែខ្លួនទៀតប៉ុន្តែប្រយោជន៍ឆ្ងាយយ៉ាប់បោះឡើយយ៉ាងត្រៀលហើយស្ដាប់របស់ដើរលេខចន្ទ្រាចូលទាត់ជើងស្ដាប់មួយនេះរបស់ដើរលេខជួយដើរលេខក្រោមចន្ទ្រាគេបានក្តាប់ដៃឆ្វេងបាទក្តាប់ដៃស្ដាប់របស់គេចលោរហូតពីព្រោះថាអាចឆ្វេងគេថាចាំតែម៉ាត់ឲ្យដាច់ការរបស់ខ្លាំងឆ្វេងចន្ទ្រានេះអោបគ្រាគួយអត់ដល់ហើយ Koso 1 2 3 4 5 នេះគេហៅថាបងល្អគ្រប់យ៉ាងហើយអូននៅតែមិនតាមអូនអូបងណា 8 9 10 បានហើយស្មោះប៉ុណ្្នឹងមិនល្មមបងល្អគ្រប់យ៉ាងហើយនៅតែអូនមើលមិនឃើញបាទឡើងមើលឃើញទៅហើយកាយបាត់បោះឡើងយ៉ាងត្រៀមហើយនេះដួលឯកាសងតាសាបាទវាយគៀកក៏បានវាយឆ្ងាយក៏បានកាយបាត់ល្អណាស់ហើយនេះបាត់តាសាមិនបានទេឡើងយ៉ាងត្រៀមអ្នកប្រយោលឆាត់យង911បាទពេញចិត្តស្ទោបឲ្យតំហឹងជូនដល់អ្នកគ្រប់គ្រងរបស់គេផងដួលស្លាប់ស្ដោងដល់ដល់អញ្ញាកដារាប់ទៅរាប់ឡើងលើទៅទៀតបីបន្ទុបន្ថែមបានទៅលើលៃចន្ទ្រាបង្គោលក្រហមដូច្នេះក្នុងចំណោម6រូបលៃចន្ទ្រាបាន6បន្ទុនាំពួកគេបានទៅហើយអ្នកពេលដែលជួនឆៃដែនហើយនឹងផលសុភ័ណ្ឌបានត្រឹមតែ4បន្ទុពីប្រកួតដូចគ្នានៅសោកសុកសវណ្ណសប្តាហ៍ក្រោយគេប៉ះជាមួយនឹងហ្វាសុតថៃ បង្គោលក្រហមឡៅចន្ទ្រាឈ្នះបង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី4